លោក Elon Musk ជំរុញការបង្កើតមជ្ឈមណ្ឌលទិន្នន័យ Reputation ជាបញ្ហាមកជាតា AI របស់ក្រុមហ៊ុន Tesla ក្រុមហ៊ុន Tesla បាននឹងកំពុងបន្ថែមលើផែនការរបស់ខ្លួនក្នុងការបង្កើតមជ្ឈមណ្ឌលទិន្នន័យដែលអាចប្រតិបត្តិការបានដោយផ្ទាល់នៅក្នុងប្រទេសចិនផ្នែកមួយនៃការផ្លាស់ប្ដូរបែបយុទ្ធសាស្ត្ររបស់លោក Elon Musk ដែលរួមបញ្ចូលទាំងការផែនការក្នុងការបណ្ដុំបណ្ដាលប្រព័ន្ធដំណើរការសម្រាប់ការបង្កើតរថយន្តគ្មានមនុស្សបើកថ្មីៗនេះក្រុមហ៊ុន Tesla បានព្យាយាមផ្ដោតសំខាន់ទៅលើការស្នើសុំការយល់ស្របពីនិយ័តកោចិនដើម្បីធ្វើការផ្ទេរទិន្នន័យដែលទទួលបានពីការប្រើប្រាស់រថយន្តអគ្គិសនីក្នុងប្រទេសចិនចេញពីប្រទេសក្នុងគោលបំណងពង្រឹងសក្តានុពលរថយន្តគ្មានមនុស្សបើករបស់ខ្លួនការជំរុញរបស់ Tesla ទៅលើប្រព័ន្ធរថយន្តគ្មានមនុស្សបើកនៅពេលនេះអាចបញ្ជាក់ឲ្យបានឃើញអំពីការបន្ថែមល្បឿននៃក្រុមហ៊ុនអ្នកផលិតរថយន្តអគ្គិសនីទៅលើការអភិវឌ្ឍប្រព័ន្ធ AI ក្នុងពេលដំណើរការរថយន្តអគ្គិសនីកំពុងតែថយចុះក៏ដូចជាការកើនឡើងនៃដៃគូប្រកួតប្រជែងដូចជាក្រុមហ៊ុន BYD ជាដើមប្រភព Reuters សូមអរគុណសូមជម្រាបលា